啥味儿啊？ 啥味儿 ក្លិនអ្វីណោះ 哎，熊二，你煮啥呢？ សងអើ 你煮啥呢 បងអូនប្រុសតើអ្នកចម្អិនអ្វីហ្នឹង 俺在煮杂菜汤。 俺在煮杂菜汤 ខ្ញុំកំពុងចម្អិនស៊ុបបន្លែ 里面有胡萝卜、青菜呀。 里面有胡萝卜青菜呀 ខាងក្នុងមានការ៉ុតបន្លែបៃតង 水果呀，等等等等。 水果呀等等 ផ្លែឈើជាដើម 这，来尝尝。 来尝尝 មកភ្លក់មើល 你还是自己喝吧啊！ 你还是自己喝吧 ឯងផឹកខ្លួនឯងទៅ 试一下嘛。 试一下嘛 សាកបន្តិចទៅ 俺都没喝，就让熊大你先喝了。 俺都没喝就让熊តា你先喝啦 ខ្ញុំមិនទាន់បានផឹកវាផងដូច្នេះខ្ញុំក៏ឲ្យបងប្រុសផឹកវាមុន 什么味道这么香？ 什么味道这么香 ក្លិនអីទៅមិនបានឈ្ងុយយ៉ាងនេះ 是这个吗？ 是这个吗 តើនេះមែនទេ 好像好好喝的样子啊。 好像好好喝的样子 វាមើលទៅហាក់ដូចជាឆ្ងាញ់ខ្លាំងណាស់ 嚯，这如沐浴春风般的味道。 这如沐浴春风般的味道 ក្លិននេះដូចជាខ្យល់និទាខៈរដូវ 触动我敏感的味蕾。 触动我敏感的味蕾 វាបានជំរុញដល់ក្រអូមមាត់ដែលងាយនឹងទទួលរសជាតិរបស់ខ្ញុំ 顺着食道流入饥渴的胃里。 顺着食道流入饥渴的胃里 វាហូរចុះតាមបំពង់អាហារចូលទៅក្នុងក្រពះដែលស្រេកទឹក 这舒畅的感觉无与伦比呀。 这舒畅的感觉无与伦比啊 អារម្មណ៍ស្រួលនេះគឺមិនអាចប្រៀបផ្ទឹមបានទេ 好喝 ឆ្ងាញ់ណាស់ 俺就说好喝嘛。 俺就说好喝嘛 ខ្ញុំប្រាប់ហើយថាវាមានរសជាតិឆ្ងាញ់ណាស់សម្រាប់បងបងឬមួយក៏អូនអូនដែលចង់ពង្រឹងភាសាចិនបន្ថែមឥឡូវសាលានៅបន្តបើកវគ្គកម្រិត ASK ពី1ដល់6ហើយម៉ោងរៀនយើងមានចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង10យប់ព័ត៌មានលម្អិតគឺលោកអ្នកអាចធ្វើការ scan Telegram ដែលមាននៅលើអេក្រង់នេះសម្រាប់បច្ចុប្បន្នក៏យើងនៅមាន promotion ពីបុណ្យអុំទូកមករហូតដល់ដាច់ខែវិច្ឆិកាឆ្នាំ2025នេះហើយសម្រាប់ promotion នឹងដែរគឺនៅសល់តែមួយសប្តាហ៍ទៀតទេគឺផុតខែវិច្ឆិកានេះហើយអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បាន promotion នេះកុំភ្លេចរួសរាន់ចុះឈ្មោះដើម្បីទទួលបានការ discount ពី10ទៅ20%សម្រាប់ការបង់50ម៉ោងចាហើយមាន free ជូនបន្ថែមរហូតដល់20ម៉ោងផងដែរចាសម្រាប់កម្រិត ASK 1ដល់3ក៏មានការ discount រហូតទៅ10%ហើយសម្រាប់ ASK 4ដល់6មានការ discount រហូតដល់20%ហើយដល់ពេលចូលរៀនគឺគ្រូក៏គាត់មានការធ្វើតេស្តផងដែរថាសិស្សអាចរៀនចាប់ពីកម្រិតប្រហែលទៅព្រោះពេលខ្លះអាចថាគាត់មិនទាន់ថ្នឹកអញ្ចឹងអាចចាប់ផ្ដើមពីកម្រិតដែលគាត់អាចទទួលយកបានសម្រាប់ម៉ោងរៀនក៏យើងមានម៉ោងរៀនផ្ទាល់រៀនអនឡាញហើយក៏មានបង្រៀនដល់ផ្ទះផងដែរសម្រាប់អ្នកដែលគាត់ទើបតែចូលមកថ្មីកុំភ្លេចជួយ follow account TikTok របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីមុនគេបើពេញចិត្តវីដេអូនេះកុំភ្លេចឲ្យបេះដូងម្នាក់មួយផងណាបើគិតថាវីដេអូនេះមានប្រយោជន៍កុំភ្លេចសូមជួយ share ចែករំលែកបន្តយើងនឹងជួបគ្នានៅវីដេអូបន្តទៀត OK bye bye.